ចាសសម្រាប់ព័ត៌មានអតិផ្សារចុងក្រោយនេះក្រុមហ៊ុន Suga Fran បានធ្វើការដាក់សម្ពោធជាផ្លូវការនៅផលិតផលទូរស័ព្ទដៃ Mac Suga F7 Mini ក្រុមហ៊ុន Suga Fran គឺជា smartphone ដ៏ល្បីឈ្មោះនៅក្នុងប្រទេសបារាំងបានរៀបចំនៅកម្មវិធីដាក់សម្ពោធជាផ្លូវការនៅផលិតផលកំពូល smartphone ចំនួនថ្មីគឺ Suga F7 Mini នៅ Aeon Mall នៅក្នុងដំណើរការនៃការដាក់លក់សម្ពោធជាផ្លូវការនេះគឺមានការចូលរួមលេងនៅល្បែងកំសាន្តសប្បាយក្នុងការប្រកួតរូបថត selfie ជាមួយនឹងផ្ទាំងរូបថត Suga ដើម្បីទទួលបាននូវឱកាសឈ្នះទូរស័ព្ទដៃមួយគ្រឿងពី Suga និងរង្វាន់ជាច្រើនសន្ធឹកសន្ធាប់ទៀតការសម្ដែងសូពិសេសការបង្ហាញម៉ូដពីតារាបង្ហាញម៉ូដដ៏ស្រស់ស្អាតហើយអ្វីដែលរឹតតែពិសេសជាងនេះទៅទៀតនោះគឺទូរស័ព្ទដៃ Suga នឹងទទួលបាននូវការគាំទ្រខ្លាំងពីសំណាក់អតិថិជននិងការបញ្ជាទិញជាច្រើនគ្រឿងផងដែរលោកយិនឌីណាអ្នកតំណាងក្រុមហ៊ុន Suga ប្រចាំនៅក្នុងប្រទេសកម្ពុជាបានមានប្រសាសន៍ថា Suga F7 Mini មានបំពាក់ដោយ 4GB RAM អង្គចងចាំ 32GB ជាមួយនឹងទំហំថ្ម 3000 រីឯការសាកថ្មវិញគឺត្រឹមតែរយៈពេល30នាទីប៉ុណ្ណោះទទួលបានរហូតដល់ទៅ 80%លោកបានបន្ថែមទៀតថារីឯតម្លៃរបស់ Suga F7 Mini នេះវិញគឺមានតម្លៃត្រឹមតែ$269ប៉ុណ្ណោះគួររំលឹកផងដែរថាក្រុមហ៊ុន Suga Fran គឺជាក្រុមហ៊ុនទូរស័ព្ទដៃដំបូងគេនៅកម្ពុជាមានបំពាក់ដោយត្បូងប្រណិតស្វារ៉ូស្គីពីប្រទេសអូទ្រីសនិងល្បីបំផុតនៅសហភាពអឺរ៉ុបរចនាឡើងស័ក្តិសមទៅនឹងយុវវ័យទាន់សម័យទាំងបុរសនិងនារីនៅពេលនេះកំពុងតែមានវត្តមាននៅក្នុងទីផ្សារកម្ពុជាហើយដែលធ្វើឲ្យបណ្ដាអ្នកប្រើប្រាស់ smartphone ជាច្រើនរឹតតែមានការភ្ញាក់ផ្អើលបន្ថែមទៀតជាពិសេសទៅលើការរចនាល្អឯកមុខងារគុណភាពជាមួយនឹងតម្លៃដ៏ពិសេសបំផុតចាប់ប្រេមទូរទស្សន៍សេគជនជាទីមេត្រីលោកនាងទៅរបានទទួលជ្រាបនៅព័ត៌មានសេដ្ឋកិច្ចរួមទាំងព័ត៌មានទីផ្សារជាបន្តសូមគោរពអញ្ជើញតាមដានទស្សនានៅព័ត៌មានរាជធានីខេត្តនាពេលបន្តិចទីនេះ